ជនសង្ស័យជាមុខសញ្ញាជួញដូរគ្រឿងញៀនម្នាក់ត្រូវបានកម្លាំងអាវុធហត្ថស្រុកសំពើលូន ជនសង្ស័យជាមុខសញ្ញាជួញដូរគ្រឿងញៀនម្នាក់ត្រូវបានកម្លាំងអាវុធហត្ថស្រុកសំពើលូនចាប់ខ្វាក់ខ្លួនពីបទជួញដូរគ្រឿងញៀនកាលពីរសៀលចុងសប្តាហ៍កន្លងទៅនៅចំណុចវត្តតាស្ដាឃុំគៀឃុំភូមិគៀឃុំតាស្ដាស្រុកសំពើលូនខេត្តបាត់ដំបងលោកសៀនខុនដែលជាមេបញ្ជាការរងស្រុកសំពើលូនបានដឹងថាជនសង្ស័យគឺមានឈ្មោះសេងធុនពេលប្រុសអាយុ28ឆ្នាំមករបរធ្វើចំការរស់នៅភូមិចាក់ក្រីឃុំបារាំងធ្លាក់ ស្រុកភ្នំប្រឹកខេត្តបាត់ដំបងនៅក្នុងកិច្ចប្រតិបត្តិការបង្ក្រាបសមាជិកបានដកហូតគ្រឿងញៀនប្រភេទគ្រាប់ពណ៌ស្លាទុំចំនួន27ប្រាំពីរគ្រាប់និងប្រភេទម៉ាតកោចំនួន4កញ្ចប់តូចទ្រព្យសម្បត្តិ1គ្រឿងនិងម៉ូតូស្កូប 2ចំនួន1គ្រឿង